ผมมีสมัครเพียบทั้งอ่ะบ่าอยู่ไดโอกะวาประจูนมาตักประจูนมาหมู่สลิมอยู่ไดโอกะทางนี้สำหรับพนมเป็นกลางอยู่ไดโอกะวาอ๋อมวยตัวมวยไงนี่ตักกากีเทอร์กาทุนไหนป่าชิมวยนั่งสไลด์สุดบ่าสไลด์สุดในลิกสังกับปู่บ่าตอนเต๋อบ่าจีเรย์เรย์ประทีบาชิมวยลำบิซอกโดแค่นี้บ่าเลือกกาวมาสิมาโชเปรมาซ้อมไม่ได้บ่าអកាសមួយទៅនឹងមួយអូមីចិត្តអស់តើហើយឱកាសត្រង់នេះអើយបោះជើងជួងចាំងចៅយូស្កូបាយ300ដៃអូកាវ៉ាយូដៃអូកាវ៉ាទៅវិញយូដៃអូកាវ៉ាយូដៃបញ្ជូនអើយស្ទូវើបាទជួនចាំងចៅកាត់យកបាល់ល្អមែនទេបាទបញ្ជូនមកយើងជាមួយនឹងកីឡាករលេខ9របស់ថាំពីងរូវើយើងពិបាកទីបាទមៀតល្អណាលេខ9នេះបាទគេថាគៀបស៊ីនរបស់គេតែម្ដងលើចូលមកដកមកទំហឹងតែម្ដងណាបាទបោះឲ្យយូដៃអូកាវ៉ាយូដៃបញ្ជូនលឿនលេងកោះបាល់វែងមកត្រង់នេះឱកាសបាទអ្នកចាំទីអីយ៉ាវិចិត្រអូវិចិត្រវិចិត្រចាំងចៅអត់ជួយអត់បញ្ជូនមកលេខ4បាទរត់ឆ្លោះដល់តែឃើញឌួលមួយសារទៀតអញ្ញាចូលមកតែដៃមូស្លីមយូដៃយូដៃបញ្ជូនបាល់មកឲ្យត្រង់នេះបាទទៅវិញពីភ្នំស៊ីនតេរ៉ូទម្លាក់មកឲ្យយូដៃអូកាវ៉ាយូដៃយូដៃរុញបន្តមកឲ្យប៉ូលីនចាន់ចៅមកឲ្យប៉ូលីនយូដៃមួយមួយបាទយូដៃអាមេយូដៃមើមូស្លីមអត់ទេយូដៃសិនយូដៃជន់បាក់យូដៃបញ្ជូនមកយូដៃយូដៃអូកាវ៉ាយូដៃបាទទៅបាល់ទាំងនេះមួយតាកាគីតាកាគីចោះមកឲ្យយូដៃយូដៃអស់ទៅយូដៃយូដៃយូដៃសុទ្ធយូដៃបាទយូដៃតាត់ហើយបាទបាទ45នាទីបាទទៅព្រោះគ្រាប់បាល់បានយូដៃអូកាវ៉ាអស់ទៅតែឯងនេះប្លោះបាទពីរទៅនឹងមួយកាន់តែជួចចិត្តបងប្អូនវិញមិញនេះបាទឥឡូវនេះបាទថែមម៉ោង3នាទីសម្រាប់តង់ទី1ទៅអត់ផុតទេបាទយូដៃដេញយូដៃបញ្ជូនមកចាន់ចៅចាន់ចៅភ្លាត់ទៀតហើយបាទមកបំផ្លងបាល់វែងមកបារាំងនៅខាងឆ្វេងនេះចាន់ចៅមូស្លីមដួលបាទយូដៃពវល់ខ្លួនល្អទៅវិញបាទបន្តទៅឲ្យម្ចាស់គ្រាប់ទី1របស់ខ្ញុំពេញក្រោនទៀតជ្រុលទៅឲ្យអាយ៉ាដួលណេតូណេតូណេតូសិង្ហបុរីហាំភីនរូវើណេតូអស់ទៅណេតូទាត់2គ្រាប់ភ្នំពេញក្រោននេះរបស់សិង្ហបុរីបាទហាំភីនរូវើបញ្ជូនចង់ស៊ីប្រឡោះជើងតាកាគីបាទបារាំងមើលណេតូណេតូទៅណេតូបាទណេតូទៅផុតទេទៅជាមួយកីឡាករលេខ4កីឡាករជប៉ុនអូកាសណេតូណេតូណេតូអូកាសបាទរូបភាពសាឡើងវិញត្រង់ណេតូណេតូតិចណាស់ប្រូបាទបញ្ជូនមកហើយស៊ីនតេរ៉ូបាល់បារាំងកុំឲ្យផ្លាត់យូដៃទម្លាក់ទៅអូសេបាទនៅទីលាននេះកម្ពុជាយើងក៏មកគ្រប់គ្រងកម្ពុជាយើងដែរបាទបងប្អូនដែលរស់នៅបាទសិង្ហបុរីដាក់រៀនសោតអីហ្នឹងបាទម៉ាធីវ៉ាបញ្ជូនបន្តមកឲ្យយូដៃអូកាវ៉ាស្លីមឲ្យយូដៃអូកាវ៉ាយូដៃយ៉ាងម៉េចយូដៃប្រវល់មកខាងក្រោយសិនបាទអូកន្លែងតលីទម្លាក់មកឲ្យបារ៉ាស់ទោះឲ្យមកល្អច្រើនណាស់សម្រាប់កីឡាកររបស់កម្ពុជាយើងដែលមកតំណាងនេះបាទភ្នំពេញក្រោននេះបាទទប់បាល់ដែរបាទអូអញ្ញាកណ្ដាលថាបាល់ម៉ាសុយហ្វូអាប់សម្រាប់វគ្គនេះបាទឱកាសថាំភីនូវកុំឲ្យទលីពេកបាទណាបាទបងប្អូនឃើញឈ្មោះចឹងកំថាបច្ចេកទេសមួយមួយខ្លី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 មួយមួយអអច្រៀងយូដៃបាទដៃអត់បញ្ជូនមកខាងក្រៅស៊ីនតេរ៉ូមើលគ្នាបើកប្រឡោះជើងវិញមើលបាទយូដៃអូកាវ៉ាអូសេតាកាគីអាយយទីរ៉ៃភីសាអកុំឲ្យប្លោះបាទឥឡូវនេះត្រៀមផ្សែងបាទយូដៃយ៉ាងម៉េចទៅហើយបាទ